ីនេះបានជើងថែកណ្ដាលពោលពីទាំងអស់នៅក្នុងទី8ហើយទឹកក្រោយគឺខ្ញុំនៅធ្វើនៅកំពង់ស្ពឺវិញជើងខាងកំពង់ចាមហើយនៅបាត់ដំបងអញ្ចឹងចេះដើរទីដងទីដងទៅបើសិនយើងនេះបាន3ខែទៀតបូកនឹងថា4 8 3ខែទៅបាន6ខែហើយនៅក្នុងចំណោមរបស់25ខែក្រុងយើងនៅសល់ច្រើនមែនទេអញ្ចឹងនិយាយថាការនឹងការងារនេះខ្ញុំត្រូវទៅ2តទៀតណាអញ្ចឹងហើយខ្ញុំសូមឲ្យជំរាបជូនអំពីគោលបំណងនៃការបដិបត្តិការរបស់យើងថ្ងៃនេះគឺអំពីទីមីម៉ែលក្ខណៈទូទៅ teacher វាយ៉ាងម៉េចតែមានអ្នកថ្មីទៅក៏ប្រឹងអ្នកចាស់អាចលើកបន្ថែមណាទី2នឹងធ្វើតកតងនឹងបញ្ចូលទិន្នន័យនឹងតែម្ដងបែរទៅថាឲ្យអ្នកទាំងអស់គ្នាមានជំនាញនិងចំណេះដឹងក្នុងការបញ្ចូលទិន្នន័យការព្យាបាលការជួយបីគឺជាការព្យាបាលការជួយបីចូលទៅក្នុងប្រព័ន្ធហ្នឹងផងចុងបានទេនៅប្រាប់ពីយើងថាបើពីមកសូមឲ្យយកសភៅនេះយកមកជាមួយហើយឃើញយកមកនឹងសភៅអ្នកគួរនឹងជាស្នាណាដល់ពេលវាចូលអញ្ចឹងទៅពេលយើងរៀបចូលហ្នឹងតែនឹងតែត្រូវស៊ីពេលច្រើនណាបាទពីអាចទៅទី2មកទី3ចូលហើយអត់បានចប់វិញគឺរៀនចេះទីបាយការមកបាយការឲ្យយើងយើងតាមវិបាកប្រមាណអ្នកណាទៅអ្នកអីគឺហ្នឹងហើយមុនយើងចូលទៅដល់អានឹងទៅអស់គ្នាយើងត្រូវបើកប្រព័ន្ធរបស់យើងចូលទៅក្នុងការសិក្សាគេហៅ Dev Development ណាកំពាក់ផ្កាប្រព័ន្ធរបស់យើងចាំទៅពេលដែលយើងចេះហើយសូមយើងបញ្ចូលយកមែនតើមើលគេអត់ជាយើងចូលទៅយើងត្រូវការគ្រប់ត្រូវការអីយើងទៅធ្វើនៅកន្លែងផ្ទះផ្សេងដោយការពីយើងរៀនរបោចឹងគឺទីឡុកមកទីជុំប្រាប់តើតើវាយចូលយ៉ាងមិនដែរណាចឹងនៅក្នុងរយៈពេល3ថ្ងៃនេះសូមមេត្តាចាំអាក្រុងខ្ញុំមានទីច្រើនតែមើលទីទៀតគូមកនេះគូទៅនោះអាហ្នឹងនឹងទៅបាយបលអីហ្នឹងណាចឹងតែសូមអាយសទៅចេះទៀតហើយខ្ញុំទៅនោះពោថាដោយសារខ្ញុំមាន partner ជាមួយចាចូលរួមដើម្បីជួយការងាររបស់យើងស្រុកប្រតិបត្តិរួចខែដែរព្រោះទីឥឡូវប្រើ OD ណាដែរលោកគ្រូណាស់គឺនៅជិតស្និទ្ធសូមឲ្យចែក username password ទៅគាត់ដើម្បីគាត់វាយជួយគ្នាយល់ទេយល់ទេគេអត់ព្រោះទីហោរស្អាតស្អាតខាងណាទៅខាងណាអូនេះនេះចាំលោកគ្រូជួយចាំមួយទៀតខាង ESC ទៅទៅថាដើម្បីកំពុងឆ្នាំទៅដល់ lesson មិនត្រង់និយាយណាត្រង់អានឹង CEC ហ៎ចឹងសរុបមកវិញកម្មវិធីចេះថាថ្ងៃនេះថ្ងៃនេះយើងមកធ្វើការទាំងអស់គ្នាជួយគ្នាពួកជាពីហៃឡូតិចទៀតគូថាការងារច្រើនធ្វើយ៉ាងម៉េចយើងแชร์ username password អាចប្រើប្រាស់បានទាំងអស់គ្នាណានៅក្នុងនឹងទីបាយការយ៉ាងម៉េចគឺជួយគ្នាណាហ្នឹងហើយចាំឥឡូវមានសំណួរអីទេបើអត់ទេយើងចាប់តោចូលទៅដល់មេរៀនតែម្ដងណាហើយចង់និយាយមួយទៀតដែរខ្ញុំបើខ្ញុំនិយាយទីនេះខ្ញុំនិយាយដូចជាបើដែរមិនត្រូវនឹងខ្ល
ើវការទេព្រោះខ្ញុំចង់ធ្វើម៉េចការងារនឹងឲ្យមានដំណើរការទៅណាហើយយើងចង់និយាយថាយើងមករៀនរៀនទៅយើងចេះយកទៅអនុវត្តហើយយើងការងារផ្លូវការបើគ្រប់លោកនេះលោកនោះអឺខ្ញុំអត់សូវចូលចិត្តដែរប៉ុន្តែយើងត្រូវធ្វើដែរអញ្ចឹងហើយបាននៅពេលខ្ញុំមកនេះវិធានថ្មីនោះគាត់ថាគាត់នឹងមកបោកខំមួយក្រាគាត់ចង់បើបើសិនគាត់ចង់បើមួយក្រាខ្ញុំបើថ្ងៃនេះគឺបើពាក់រាទៅពាក់រាទៀតពីបើណាយល់និយាយណាបើសិនចឹងមកមួយក្រាយើងចូលយើងបើនេះអាចកាប់មកមកដល់កន្លះអីដល់ទៅទៅញ៉ាំបាយញ៉ាំអីហើយមកវិញម្ដងសម្រាប់ថ្ងៃទី1ណាបាននេះហ៎ឬយើងធុំមក10ទៅញ៉ាំបាយយើងអាចមកមកដល់10អីទៅយើងធុំទៅសម្រាប់ទៅឬញ៉ាំបាយទៅតែឬអីសម្រាប់សិនទៅទៅមុខកន្លែងនេះហើយមានអ្នកមកគេនៅនឹងសោះមិនដែរមានមានដែរមានដែរចេះស្គាល់កន្លែងហ៎ស្គាល់កន្លែងទៅអឺតែអ្នកគេនេះតែណាចាស់ណាស់ណាឈ្មោះអីច្បាមុនបាមុនតែស្នាក់បាមុនខ្ញុំស្រុកទៅគេណាស់អាកន្លែងស្ទឹងហ្នឹងផ្ទះស្នាក់ហ្នឹងតែស្អាតតែហ្នឹងតែតែអាកន្លែងទៅជិះមកស្ទឹងអឺមកទៅតោមណាស់កន្លែងហ្នឹងក៏លក្ខណៈដែរដូចជាវាថ្លៃដូចជា5ដងអីហ្នឹងហ្នឹង5ដងតែ2មិនជាក់អូខេអញ្ចឹងខ្ញុំសូមចောက်ប៉ុណ្ណឹងហើយខ្ញុំនឹងបង្ហាញនៅក្នុង folder នេះមានគឺមាននៅមែនតើតែខ្ញុំនឹងទៅបោះពុំឲ្យវាស្អាតចេះតើអត់មានលុយយើងបានទៅ2តែខ្ញុំចែកឲ្យព្រោយអានេះទៅហ្នឹងណាហ្នឹងតែមេរៀនរបស់យើងអញ្ចឹងមេរៀនរបស់យើងចប់ឈ្មោះអីហ្នឹងទៅកំរងសំលួរមុនអ្នកមុនអ្នកដល់ដើមហើយកំរងទីមួយយើងមានពូពីរចែកហ្នឹងអត់បានអត់បានចែកខ្ញុំបានពូពីរអេបើអត់ភ័យទេវិញហើយយើងប៉ណ្ណឹងហើយចង់ព្រួយបងបងយើងគឺយើងជាមកចប់បាន3ថ្ងៃអាស្រ័យលើអ្នកទាំងអស់គ្នាយល់មិនយល់បើសិនចប់ទៅហើយអត់ចូលឲ្យកាត់ចប់បណ្ដោយអានឹងចប់មែនទេឬនឹងចប់ស្អីនឹងអាគ្រូនឹងពន្យល់យ៉ាងម៉េចទៅអញ្ចឹងយើងជាយាមឲ្យចប់ហើយអ្នកទាំងអស់គ្នាមានចំណេះអាចយកទៅប្រើប្រាស់បានអញ្ចឹងនៅក្នុងឱកាសនេះសូមមេត្តាកុំជាទៀតចោលកុំភ័យខ្លាចអីគឺអាចសេចក្ដីសាក់ស្រួលខ្ញុំរាល់ពេលបើថាពីខ្ញុំមានច្រើនអាចលើកដៃមួយមួយទៅក្រុមខ្ញុំនឹងមានចម្លៃបាទ
ឿងនឹងបង្ហាញ